ខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះជគុណព្រះសង្ឃគ្រប់ព្រះអង្គជាទីគោរពសក្ការៈបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់កាលពីសប្តាហ៍កន្លងទៅនេះខ្ញុំប្រកាសថាខ្ញុំបានសម្រេចនៅក្នុងប្រជុំគណៈរដ្ឋមន្ត្រីថាឆ្នាំនេះយើងមិនធ្វើពិធីបុណ្យអុំទូកអអំបុកបដិទិទសព្វលោកខែថ្នាក់ជាតិនៅទីក្រុងភ្នំពេញនោះទេប៉ុន្តែអនុញ្ញាតឲ្យបងប្អូនជនរួមជាតិជាពិសេសនៅតាមមូលដ្ឋានខេត្តនានាអាចរៀបចំពិធីប្រណាំងទូកទៅតាមចំណង់ចំណូលចិត្តហើយដែលមកដល់ពេលនេះខេត្តខ្លះបានត្រៀមបម្រុងទូកអុំទូកយ៉ាងច្រើនប៉ុន្តែមានមជ្ឈដ្ឋានមួយចំនួនក៏បានចេញមកវិភាគឬក៏វាតម្លៃថាមូលហេតុដែលនាយករដ្ឋមន្ត្រីហ៊ុនសែនថាការអុំទូកថ្នាក់ជាតិគឺដោយសារមូលហេតុរដ្ឋភិបាលអស់លុយខ្ញុំប្រកាសថាខ្ញុំវាយតម្លៃខ្ពស់ចំពោះអ្នកវិភាគដ៏ឆ្កួតលីលានឹងការវាយតម្លៃដ៏ឆ្កួតលីលារបស់ក្រុមមនុស្សមួយក្រាបតូចខ្ញុំប្រកាសថាខ្ញុំពិតទទួលស្គាល់ថាប្រទេសកម្ពុជាក្រីក្រក៏ប៉ុន្តែប្រទេសកម្ពុជាមិនតន់ដល់ដំណាក់កាលនៃរដ្ឋខ្សែធននោះទេយើងនៅតែមានលទ្ធភាពដើម្បីចំណាយទៅលើពិធីបុណ្យអុំទូកមួយប្រសិនបើត្រូវរៀបចំប៉ុន្តែខ្ញុំប្រកាសថាខ្ញុំសូមបញ្ជាក់ថាហេតុអ្វីបានជាខ្ញុំប្រកាសថាខ្ញុំសម្រេចចិត្តធ្វើការលុបចោលនៅបុណ្យអុំទូកឆ្នាំនេះមានមូលហេតុពីរសំខាន់ដែលខ្ញុំប្រកាសថាខ្ញុំសូមការយោគយល់សម្រាប់ប្រជាពលរដ្ឋរបស់យើងប្រសង់និងប្រជាពលរដ្ឋរបស់យើងទី1បញ្ហាខូវីដមិនតាន់ចប់ទេយើងបានលុបចោលបុណ្យអុំទូកនៅឆ្នាំ2020-2021ហើយឆ្នាំនេះយើងបន្តលុបបុណ្យអុំទូកនៅឆ្នាំ2022ជាបន្តទៀតដោយសារបញ្ហាកង្វល់ធំរបស់យើងមិនចង់ឲ្យមានការប្រមូលព្រមទ្រង់ទីធំសម្រាប់ទីក្រុងភ្នំពេញហួសហេតុពេកនោះទេបងប្អូនជនរួមជាតិអាចដឹងបានហើយថាជារៀងរាល់ឆ្នាំប្រជាជនបានប្រមូលព្រំនៅទីក្រុងភ្នំពេញមនុស្សរាប់លាននាក់នៅទីនេះដូច្នេះប្រសិនបើមានការឆ្លងរីករាលដាលដោយ COVID-19វាបានប្រកាសបាននៅស្ថានភាពដ៏គ្រោះថ្នាក់មួយទៀតដូច្នេះយើងមិនបានធ្វើពីឆ្នាំ2020-2021ក៏ដោយសារមូលហេតុ COVID ហើយ2022ក៏មានមូលហេតុ COVID ហើយយើងក៏មិនចង់រំខានទៅដល់បងប្អូនដែលត្រូវនាំទូកពីតាមបណ្ដាខេត្តចំណុះទូកពីបណ្ដាខេត្តមកកាន់ទីក្រុងភ្នំពេញក្នុងពេលវេលាតែត្រូវបង្កបង្កើនផលនោះទីនេះគឺជាមូលហេតុងាយយល់ដែលប្រជាជនយើងបានឆ្លងកាត់ក្នុងរយៈកាលនៃ COVID-2020-2021ហើយនឹងបន្តនៅឆ្នាំ2022
ហើយមូលហេតុទី2គឺជាមូលហេតុកាន់តែសំខាន់ជាងទៀតដោយសារតែថ្ងៃបុណ្យអុំទូកគឺចំថ្ងៃទី7ទី8និងទី9ហើយចំណុចនេះគឺជាចំណុចដែលខ្ញុំប្រកាសណាខ្ញុំសូមទូលប្រគិនថាតាមការគ្រោងរៀបចំរបស់យើងគឺយើងត្រូវប្រជុំអាស៊ានចាប់ផ្ដើមនៅថ្ងៃទី10ខែវិច្ឆិកាហើយនៅក្នុងទីថ្ងៃទី10 11 12និង13គឺជាការប្រជុំដ៏ធំនៅទីក្រុងភ្នំពេញដែលមានប្រមុខរដ្ឋាភិបាលនិងដៃគូពាក់ព័ន្ធយ៉ាងច្រើនមកកាន់ទីក្រុងភ្នំពេញហើយប្រសិនបើកម្មវិធីគ្មានការផ្លាស់ប្ដូរទីចាប់ផ្ដើមពីថ្ងៃទី7គឺមានទស្សនកិច្ចផ្លូវការរបស់នាយករដ្ឋមន្ត្រីវៀតណាមថ្ងៃទី8មានទស្សនកិច្ចផ្លូវការរបស់នាយករដ្ឋមន្ត្រីចិននៅថ្ងៃទី9មានទស្សនកិច្ចផ្លូវការរបស់ប្រធានាធិបតីហ្វីលីពីននេះមិនតានគិតទៅដល់ដែលយើងត្រូវគោរពពិធីបុណ្យជាតិដោយព្រះមហាក្សត្រព្រះអង្គយាងដុតទៀនជ័យនៅមានឯករាជ្យផងសម្រាប់ខ្ញុំប្រកាសណាខ្ញុំដែលជានាយករដ្ឋមន្ត្រីគឺមិនអាចលៃលកពេលវេលាគ្រប់គ្រាន់ដើម្បីគ្រប់គ្រងជាមួយនឹងសភាពការបុណ្យអុំទូកដែលមានមនុស្សដ៏ច្រើននៅក្នុងពេលវេលាដែលយើងត្រូវត្រៀមការពារសន្តិសុខសម្រាប់ប្រមុខរដ្ឋថាភិបាលនៃបណ្ដាប្រទេសអាស៊ាននិងដៃគូអាស៊ានក៏ដូចជាស្ថាប័នពាក់ព័ន្ធដទៃទៀតដែលត្រូវមកប្រជុំនៅទីក្រុងភ្នំពេញនោះទេការប្រជុំអាស៊ានលើកនេះអាចចាត់ទុកថាជាការប្រជុំដ៏ធំដែលមិនធ្លាប់មាននៅក្នុងប្រវត្តិនៃការប្រជុំអាស៊ានរដ្ឋទាំងរដ្ឋមន្ត្រីការបរទេសដែលយើងមានគណៈប្រតិភូរហូតជិត40គណៈប្រតិភូមកកាន់ទីក្រុងភ្នំពេញកាលពីក្រោមខែសីហាកន្លងទៅឯការប្រជុំកម្ពុជាអាស៊ាននៅពេលខាងមុខក៏ជាការប្រជុំដ៏ធំដែលកម្រកើតមានហើយវាមិនបានកើតមាននៅក្នុងឆ្នាំ2020និង2021ដែលត្រូវធ្វើនៅប្រទេសវៀតណាមនិងប្រ៊ុយណេប៉ុន្តែជាកុសលល្អយើងអាចធ្វើនៅទីក្រុងភ្នំពេញដូច្នេះការលើកឡើងរបស់មនុស្សមួយចំនួនថារដ្ឋាភិបាលអស់លុយគ្មានលទ្ធភាពដើម្បីនឹងបម្រើឲ្យពិធីបុណ្យអុំទូកក៏សូមវិភាគទៅតាមការគូក៏ប៉ុន្តែខ្ញុំប្រកាសថាខ្ញុំក្រន់តែបញ្ជាក់ថាក្នុងឋានៈជាម្ចាស់ផ្ទះទទួលក៏ត្រូវយើងកំពុងតែទទួលនៅសំណូមពរនៃទស្សនកិច្ចផ្សេងផ្សេងទៀតក៏ប៉ុន្តែយើងគ្រាន់តែអាចទទួលបាននាយករដ្ឋមន្ត្រីវៀតណាមនាយករដ្ឋមន្ត្រីចិនប្រធានាធិបតីហ្វីលីពីនសម្រាប់ថ្ងៃទី7ទី8និងទី9ហើយចាប់តាំងពីថ្ងៃទី10គឺយើងចាប់ផ្ដើមប្រជុំអាស៊ានតែម្ដងដូច្នេះនេះហើយជាមូលហេតុធំនៃការលុបរាជពិធីបុណ្យអុំទូក
អអំបុកបដាជីតនិងសុភ័ក្រលោកខែនៅឆ្នាំនេះយើងរួមចាំឆ្នាំក្រោយក៏មិនតាន់យឺតពេលខ្ញុំប្រកាសថាខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋរបស់យើងនឹងមានការយោគយល់ហើយបានដំណឹងថាខេត្តកដាលនឹងមានការអុំទូកក្នុងទ្រង់ទ្រាយធំបង្គូដែលមានទូកនៅក្នុងខេត្តកដាលហើយអាចខេត្តខ្លះមកធ្វើការប៉ណ្ណាំងទូកនៅក្នុងខេត្តកដាលចូលរួមប៉ណ្ណាំងទូកដោយបញ្ជូនទូកនិងចមោកទូកមកកាន់ខេត្តកដាលក៏ប៉ុន្តែទីក្រុងភ្នំពេញត្រូវតែរៀបចំមុនដោយសារប្រមុខរដ្ឋធិបតីនៃមហាអំណាចឬប្រទេសដទៃទៀតគឺបានចូលមកក្នុងប្រទេសរបស់យើងដែលត្រូវទៀមរៀបចំលក្ខណៈសម្បត្តិឲ្យបានល្អបំផុតដើម្បីធានាអាងទៅលោកជោគជ័យនៃការប្រជុំអាស៊ានសម្រាប់ឆ្នាំ2022ដែលកម្ពុជាធ្វើជាប្រធានប្រវេណនៅឆ្នាំនេះខ្ញុំប្រកាសថាខ្ញុំសង្ឃឹមថាប្រជាជនរបស់យើងនឹងមានការយោគយល់ហើយក្នុងពេលបុណ្យភ្ជុំនេះអាចមានការប្រណាំងទូកនៅកន្លែងនេះឬកន្លែងនោះដែលមានទឹកអំមានទូកនិងមានចំណុះទូកដល់ទៅពេលនៃការប្រពៃពិធីបុណ្យអំទូកអមបុកអតីតប្រទីបនិងសព្វលោកខែនិងអំនៅតាមទីកន្លែងផ្សេងផ្សេងតែសម្រាប់ទីក្រុងភ្នំពេញគឺរឿងលៃទុកនៃការប្រជុំអាស៊ានហើយការប្រជុំអាស៊ាននេះទៀតសោតយើងបានសម្រុះសម្រួលជាមួយនឹងដៃគូរបស់យើងក្នុងក្របខ័ណ្ឌអាស៊ានផងនឹងជាមួយដៃគូរបស់យើងនៅខាងក្រៅផងភាពប្រតិកម្មដែលប្រជុំនៅទីក្រុងភ្នំពេញចាប់ផ្ដើមនៅថ្ងៃទី10 11 12និង13ហើយបន្តទៅថ្ងៃ14បច្ចុប្បន្នសូលតាំប៊ូរីណេក៏នឹងទស្សនកិច្ចនៅកម្ពុជាបន្ទាប់ពីនោះខ្ញុំប្រកាសថាខ្ញុំត្រូវហោះចេញទៅកោះបាលីប្រទេសឥណ្ឌូនេស៊ីដើម្បីចូលរួមការប្រជុំ G20 ដែលយើងជាប្រធានត្រូវបានអញ្ជើញឲ្យមានការចូលរួមបន្ទាប់ពីការប្រជុំ G20 នៅឯឥណ្ឌូនេស៊ីខ្ញុំប្រកាសថាខ្ញុំត្រូវហោះមកកាន់ទីក្រុងបាងកកដើម្បីចូលរួមប្រជុំអេប៉ិចក្នុងឋានៈជាភ្ញៀវអញ្ជើញរបស់ព្រះរាជាណាចក្រថៃក្នុងឋានៈខ្ញុំប្រកាសថាខ្ញុំជាប្រធានអាស៊ានជាថ្មីម្ដងទៀតខ្ញុំប្រកាសថាខ្ញុំសូមសម្ដែងនូវការគោរពចំពោះអ្នកវាយតម្លៃថារដ្ឋាភិបាលហ៊ុនសែនអស់លុយសូមវាយតម្លៃទៅតាមចិត្តចង់តែខ្ញុំប្រកាសណាខ្ញុំជឿជាក់ថាប្រជាពលរដ្ឋរបស់យើងនឹងយល់នៅអ្វីដែលយើងបានធ្វើនិងបំរុងធ្វើហើយខ្ញុំប្រកាសណាខ្ញុំក៏មិនតានបានពន្យល់ប្រជាពលរដ្ឋឲ្យបានគ្រប់គ្រាន់ថាមូលហេតុអ្វីទៅបានជាយើងត្រូវលុបចោលបុណ្យអុំទូកនៅឆ្នាំនេះកតាពីមូលហេតុពីរដែលខ្ញុំប្រកាសថាខ្ញុំលើកឡើងបញ្ជាក់ពីខាងលើគឺទី1គឺស្ថានភាពកូវីដនៅមិនទាន់ចប់ទេឆ្នាំ2020-2021យើងបានលុបចោលឆ្នាំ2022យើងលុបចោលសាជាថ្មីម្ដងទៀតដើម្បីធានាកុំឲ្យមានការរីករាលដាលនៃជំងឺឆ្លងដែលប្រជាជនរាប់លានអ្នកនឹងប្រមូលព្រំនៅទីក្រុងភ្នំពេញប៉ុន្តែមូលហេតុទី2គឺជាមូលហេតុកាន់តែសំខាន់គឺស្ថិតនៅត្រង់ថា
ថ្ងៃបុណ្យអុំទូកដែលនឹងមកដល់ត្រូវមានទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីប្រធានាធិបតីហើយបន្តទៅការប្រជុំអាស៊ាននិងបន្តពីការប្រជុំអាស៊ានមានព្រះមហាក្សត្រសុលតង់ប្រ៊ីណេមានបរិយាកាសទស្សនកិច្ចនៅកម្ពុជាខ្ញុំប្រកាសណាខ្ញុំសង្ឃឹមថាបដិជ្ជគុណប្រសងគ្រប់ផងនិងបងប្អូនជុំរួមជាតិយោគយល់នៅពេលវេលាដែលយើងត្រូវធ្វើជាម្ចាស់ផ្ទះប្រកបដោយមោទនភាពយើងមិនខ្វះលុយសម្រាប់ដោះស្រាយបញ្ហាត្រឹមបន្ទុកទូកនោះទេព្រោះក្នុងមួយខែយើងបានបញ្ចេញថវិកាប្រមាណ40លានដុល្លារដើម្បីជួយដល់ប្រជាជនក្រីក្ររបស់យើងយើងផ្ដល់អាទិភាពសម្រាប់ប្រជាជនក្រីក្ររបស់យើងហើយយើងក៏មិនខ្វះលុយត្រឹមតែពិធីបុណ្យអុំទូកដែលចាយត្រឹមតែ 4-5 លានដុល្លារតែប៉ុណ្ណោះនេះមិនមែនជាមូលហេតុទឹកប្រកបនៃការលុបចោលបុណ្យអុំទូកដោយសារខ្វះលុយនោះទេប៉ុន្តែយើងគោរពចំពោះអ្នកដែលវាយតម្លៃខុសយើងសូមកោតសរសើរចំពោះអ្នកវាយតម្លៃខុសបែបនេះដែលពួកគេនៅតែជាអ្នកបរាជ័យមួយជីវិតសូមថ្វាយប្រគេនពរនិងជូនពរចំពោះបងប្អូនជនរួមជាតិសូមប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិពេណៈសុខៈពលៈកុំបីគ្មានគេឡើយសូមអរគុណសូមអរគុណ